បន្ទាប់ពីបានបិទអស់រយៈពេល4ថ្ងៃអាញាធរអ៊ីស្រាអែលបានសម្រេចបើកច្រកគេរ៉េមសាឡឹមឡើងវិញដើម្បីអនុញ្ញាតឲ្យមានរថយន្តដឹកជំនួយស្បៀងមនុស្សធម៌ចូលទៅកាន់តំបន់ហ្គាហ្សាជាវិធានការដែលអាចជាការឆ្លើយតបទៅនឹងការដាក់សម្ពាធពីសំណាក់សហរដ្ឋអាមេរិកដែលបានបង្ហាញការជំទាស់រិះគន់កាន់តែខ្លាំងមកលើប្រតិបត្តិការយោធារបស់អ៊ីស្រាអែលសូមបញ្ជាក់ថាកាលពីល្ងាចថ្ងៃអង្គារទី7ឧសភាមន្ត្រីជាន់ខ្ពស់ម្នាក់នៃរដ្ឋាភិបាលអាមេរិកដោយសុំមិនបញ្ចេញឈ្មោះបានបញ្ជាក់ឲ្យដឹងថារដ្ឋបាលលោកជូបៃដិនបានសម្រេចផ្អាកការបញ្ជូនគ្រាប់បែកធនធំទៅឲ្យអ៊ីស្រាអែលក្នុងនោះគឺមានគ្រាប់បែកទម្ងន់900គីឡូក្រាមចំនួន1800គ្រាប់និងគ្រាប់បែកទម្ងន់220គីឡូក្រាមចំនួន1700គ្រាប់Washington បានប្រាប់ទៅភាគីអ៊ីស្រាអែលច្បាស់ៗថាសហរដ្ឋអាមេរិកប្រឆាំងដាច់ខាតចំពោះផែនការដែលកងទ័ពអ៊ីស្រាអែលចង់សម្រុកចូលទៅទីក្រុងរ៉ាហ្វាភាគខាងត្បូងហ្គាហ្សាដរាបណាគ្មានការរៀបចំឲ្យបានច្បាស់និងគួរឲ្យទុកចិត្តដើម្បីការពារអាយុជីវិតប្រជាជនស៊ីវិលដែលកកកុញនៅទីនោះដល់ទៅជាង1លាននាក់លោកជូបៃដិនបានទូរស័ព្ទទៅនិយាយប្រាប់លោកណេតានយ៉ាហ៊ូកាលពីថ្ងៃច័ន្ទទី6ឧសភាជាថ្មីម្ដងទៀតដើម្បីបញ្ជាក់អំពីគោលជំហរនេះប្រពន្ធពីមន្ត្រីអាមេរិកខាងលើបានឲ្យដឹងបន្ថែមថាភាគីអាមេរិកសង្កេតឃើញថាភាគីអ៊ីស្រាអែលមានចេតនារក្សាជំហរខ្លួនចង់សម្រុកចូលទៅទីក្រុងរ៉ាហ្វាទើបអាមេរិកបានសម្រេចចិត្តរកផ្លូវផ្សេងដើម្បីបង្ហាញការមិនគាំទ្រទូយ៉ាងដូចជាតាក់ទិននឹងគ្រាប់បែកធនធ្ងន់របស់អាមេរិកដែលអ៊ីស្រាអែលអាចយកទៅប្រើប្រាស់ក្នុងប្រតិបត្តិការនេះបន្ថែមពីនេះក្រសួងការបរទេសអាមេរិកក៏កំពុងតែពិចារណាដែរទៅលើការផ្អាកការផ្គត់ផ្គង់គ្រាប់បែកបញ្ជាវាយចំគោលដៅឈ្មោះថា GDAM គួរកត់សម្គាល់ថាកាលពីថ្ងៃអង្គារកងទ័ពអ៊ីស្រាអែលបានបញ្ជូនរថក្រោះជាច្រើនគ្រឿងចូលទៅទីក្រុងរ៉ាហ្វាដើម្បីសម្រុកត្រៀមនឹងបើកប្រតិបត្តិការធំតាមសម្លាប់ក្រុមហាម៉ាស់ព្រមទាំងរំដោះចំណាប់ខ្មាំងកងទ័ពអ៊ីស្រាអែលក៏បានចូលទៅបិទច្រកព្រំដែនទាំងពីរគឺច្រករ៉ាហ្វានិងច្រកការ៉េមសាឡឹមប្រតិបត្តិការយោធាទ្រង់ទ្រាយធំរបស់អ៊ីស្រាអែលនៅតំបន់នេះបានបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងដល់អាយុជីវិតជនស៊ីវិលប៉ាឡេស្ទីនប្រមាណ1លាន4សែននាក់ដែលរស់នៅកកកុញក្នុងលក្ខខណ្ឌដ៏សែនលំបាកដោយឡែកការចរចានៅទីក្រុងកេអេណូវិញបានបង្ហាញលទ្ធផលវិជ្ជមានច្រើនបន្ទាប់ពីក្រុមហាម៉ាស់បានប្រកាសទទួលយកលក្ខខណ្ឌមួយចំនួនផ្អែកតាមមេធំទី2របស់ក្រុមហាម៉ាស់ខាលីលអាល់ហាយ៉ាផែនការនេះមាន3ដំណាក់កាលដែលដំណាក់កាលនីមួយៗមានរយៈពេល42ថ្ងៃគឺមានការដកទ័ពអ៊ីស្រាអែលចេញពីហ្គាហ្សាការធានាសុវត្ថិភាពឲ្យជនភៀសខ្លួនប៉ាឡេស្ទីនត្រឡប់ទៅទីរស់នៅរៀងៗខ្លួននិងការដោះដូរចំណាប់ខ្មាំងទល់នឹងអ្នកទោសប៉ាឡេស្ទីនដើម្បីឈានទៅមានបទឈប់បាញ់ជាអចិន្ត្រៃយ៍បណ្ដាញទូរទស្សន៍អេស៊ីបអាល់កាហេរ៉ាញូសបានផ្សាយថាភាគីទាំងអស់បន្តចរចាគ្នាទៀតនៅថ្ងៃពុធទី8ឧសភានេះលើផែនការដែលមាន3ដំណាក់កាលលោកចនកាក់ប៊ីទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានលើកឡើងថាភាគីអ៊ីស្រាអែលនិងហាម៉ាស់ត្រូវតែប្រមូលការតាំងចិត្តដើម្បីឈានទៅបំពេញឲ្យបាននៅចំណុចខ្វះចន្លោះចុងក្រោយដែលនៅតែមិនទាន់ត្រូវរើគ្នាដើម្បីឈានទៅសម្រេចឲ្យបានកិច្ចព្រមព្រៀងនេះក្នុងពេលដ៏ឆាប់បំផុតយ៉ាងណាក៏ដោយលោកណេតាន់យ៉ាហ៊ូបានបញ្ជាក់ថាលោកបានប្រាប់ទៅក្រុមចរចាភាគីអ៊ីស្រាអែលថាត្រូវតែមើងម៉ាត់បំផុតតាក់ទិននឹងលក្ខខណ្ឌដោះលែងចំណាប់ខ្មាំងទាំងអស់និងការធានាសន្តិសុខរបស់អ៊ីស្រាអែល។